Alhamdulillah ថ្ងៃនេះគឺយើងសិក្សាស្វែងយល់បន្តអំពី Hadith នៅក្នុងចំណោម Hadith នៃ كتاب ال 40 النووية ដែលរៀបរៀងដោយអ៊ីម៉ាមអិនណាវីរហមៈ ﷲ ហើយថ្ងៃនេះគឺយើងនឹងសិក្សាអំពី Hadith ទី6នៃ Hadith ដែលរៀបរៀងដោយអ៊ីម៉ាមអិនណាវីអ៊ីម៉ាមអិនណាវីគាត់បានបញ្ជាក់ប្រាប់ថាអិនណាវីអាប់ឌីលឡោះអនុម៉ានអ៊ីបនបាសីរ رضي الله تعالى عنهما قال سمعت رسول الله صلى الله عليه وسلم يقول ان الحلال بين وان الحرام بين وبينهما امور مشتبهات لا يعلمهن كثير من الناس فمن اتقى الشبهات فقد استبرا لدينه وعرضه ومن وقع في الشبهات وقع في الحرام كَالرَّائِي يرعى حول الحمى يوسك أن يرتع فيه ألا وإن لكل ملك حما ألا وإن حمى الله محارمه ألا وإن في الجسد مضغة إذا صلحت صلح الجسد كله وإذا فسدت فسد الجسد كله ألا وهي القلب رواه البخاري ومسلم

ពន្ត да ាយអលម៉ាមូឈិមមូនសាសនាអ៊ីស្លាមមូឈិមមូនក៏បានបញ្ជាក់ប្រាប់ថាហាឌីសសនុមានវិនមាសៀរនៅក្នុងបែបនេះនៅក្នុងជំពូកនេះគឺជាហាឌីសដែលមានលក្ខណៈត្រឹមត្រូវជាងគេអញ្ចឹងយើងចូលដល់អត្ថន័យនៃហាឌីសអឺរស្យលលោះសលឡាឡោះអាឡៃហិមសលាមបានបញ្ជាក់ប្រាប់នៅក្នុងហាឌីសនេះអំពីកូលការរួមសំខាន់សំខាន់នៅក្នុងសាសនាអ៊ីស្លាម យើងបានដឹងហើយថាសាសនាដូចអ៊ីស្លាមមួយចំនួនគាត់ចាត់ទុកហាឌីសអនុមូសៀរអិនអាលហាឡាបៃនថានៅក្នុងចំនួន4ហាឌីសដែលច្បាប់អ៊ីស្លាមចតទៅគឺវិលត្រឡប់ទៅរកហាឌីសនេះវិលត្រឡប់ទៅរកហាឌីសនេះអញ្ចឹងរស្យូលអាឡឡោះស្រឡាឡោះអាឡៃស្សលាមបានចាក់ប្រាប់ថានៅក្នុងហាឌីសនេះថាអិនអាលហាឡាបៃនមានន័យថាបិទប្រកាសប្រកាសហាឡលគឺច្បាស់លាស់ នៅក្នុងសាសនាអ៊ីស្លាមមាននេះថាប្រការដែលគេអនុញ្ញាតឲ្យគឺមានលក្ខណៈច្បាស់លាស់នៅក្នុងសាសនាអ៊ីស្លាមសូថាតើអ្វីដែលមានដែលគេឲ្យឈ្មោះថាជាប្រការហាលលសាសនាវិទ្យុអ៊ីស្លាមគឺគាត់បានបញ្ជាក់ប្រាប់ថាប្រការដែលមានខុសតាំងបញ្ជាក់ប្រាប់ត្រឹមត្រូវថាវាគឺត្រូវបានអនុញ្ញាតវាត្រូវបានគេអនុញ្ញាតលុះគេឲ្យឈ្មោះថាជាប្រការហាលលវាជាប្រការហាលលហើយជាទូទៅនៅក្នុងសាសនាអ៊ីស្លាមគឺមានលក្ខណៈច្បាស់លាស់ប្រការនេះ គ an ឺមានលក្ខណៈច្បាស់លាស់ដូចជាការហូបចុកដូចជាអឺផ្លែឈើឧទេហដូចជាម្ហូបอาหารជាច្រើនដូចជាត្រីដូចជាសត្វពិស hana ដែលយើងសម្លេះត្រឹមត្រូវតាមច្បាប់ទាំងអស់នេះគឺសព្វតែជាប្រការ Halal ដែលគេអញ្ញាតនៅក្នុងសាសនាអ៊ីស្លាមហើយរស្លល Sallallahu Alaihi Wasallam បានជៀកប្រាប់ទានថា Innal harama bayyin មានថាប៉ិតប្រកាសប្រការ Haram គឺមានលក្ខណៈច្បាស់លាស់ មានថាប្រកាសឲ្យគេហាមឃាត់នៅក្នុងសាសនាអ៊ីស្លាមគឺមានលក្ខណៈច្បាស់លាស់មានលក្ខណៈច្បាស់លាស់ដូចជានៅក្នុងសាសនាអ៊ីស្លាមគឺហាមឃាត់ការផឹកស្រាហាមឃាត់ការលេងល្បែងស៊ីសងហាមឃាត់ការហ្ស៊ីណាការលួចការឆក់ប្លន់ទាំងអស់នេះគឺសព្វតែទាំងធ្វើដែលត្រូវបានហាមឃាត់នៅក្នុងសាសនាអ៊ីស្លាមក៏ធ្វើឲ្យប៉ះពាល់ដល់កិត្តិយសដល់អ្នកដឹកតី ការបំពេញលើទ្រពសម្បត្តិណដតីគឺសត្វហើយត្រូវបានហាមឃាត់នៅក្នុងសាសនាអ៊ីស្លាមហើយដែលមានលក្ខណៈច្បាស់លាស់សត្វដែលត្រូវបានហាមឃាត់នៅក្នុងលក្ខណៈច្បាស់លាស់មានន័យថាមានផតាងមួយជាក់ប្រាប់ច្បាស់លាស់នៅក្នុងសាសនាអ៊ីស្លាមប្រការទី3រួចសួរបានជាក់ប្រាប់ថា و بينهما امور مستبيحات لا يعلمهن كثير من الناس មានន័យថាឆ្លន្លោះប្រការទាំងពីរនឹងនៅឆ្លន្លោះប្រការハ লাল ប្រការដែលត្រូវបានអនុញ្ញាត នឹងប្រការ ஹ ារ៉ាមប្រការដែលត្រូវបានហាមឃាត់អូមូរុនមੁស្តាប៊ីហាតមានកិច្ចការជាច្រើនមានប្រការជាច្រើនដែលมันមានលក្ខណៈច្បាស់លាស់ لا يعلمهن كثير من الناس ដែលមនុស្សជាច្រើនគឺអត់ដឹងមានន័យថានៅក្នុងប្រសារបស់របស់សលឡោះអាឡៃស្សលាមនៅក្នុងគៀននេះគឺបែងចែកកិច្ចការទាំងឡាយគឺទៅជា3ទីមួយប្រការហាលល ដែលមានលក្ខណៈច្បាស់លាស់ទី2ប្រការ ஹ ារមដែលមានលក្ខណៈច្បាស់លាស់ហើយនិងទី3ប្រការមួយចំនួនដែលមានលក្ខណៈមន្តិលសង្ស័យដែលមនុស្សមួយចំនួនអាចដឹងប៉ុន្តែមិនមែនមនុស្សទាំងអស់សត្វតែអាចដឹងទេព្រះឫសឡោះបានបញ្ជាក់ប្រាប់ថាលាយលមូហុនក ثير មម្និញណាស់មានតែមានមនុស្សជាច្រើនអាចដឹងប៉ុន្តែមានមនុស្សមួយចំនួនដឹងមិនមែនគ្រប់គ្នាសត្វតែអាចដឹងទាំងអស់នោះទេអញ្ចឹងសួរថាថាអ្វីជាប្រការស៊ូបហាតនៅក្នុងសាសនាឥម៉ាម អ៊ីបនហជារអាមម ুল্লাহ តាអាឡាបានគំរូគិតថាបាតហលបារីគាត់បានសំខេបកថាបអស្រ័យរបស់អ៊លលមរបស់សាសនាវិទូអ៊ីស្លាមពេលពនប្រកាសស៊ូបាហាត់ប្រកាសដែលមានលក្ខណៈមន្ទិលសង្ស័យមិនច្បាស់លាស់ថាហាឡលទៅជាហា ራም នេះគាត់ថាជាទូទៅគឺជំវិញ4ទស្សនៈដល់សាសនាវិទូអ៊ីស្លាមគឺគាត់មានកថាបអស្រ័យឬប្រកាសស៊ូបាហាត់នេះទី1គឺគាត់ចាត់ទុកថាជាប្រកាសដែលដែលមានផុសតាងបញ្ជាក់ប្រាប់ប៉ុន្តែផុសតាង ន <t> ៅក្នុងលក្ខណៈ الظاهر ខាងក្រៅគឺមើលទៅហាក់ដូចជាមានលក្ខណៈផ្ទុយគ្នាមានអ្នកថាហ្វតានខ្លះបង្ហាញថាវា Halal ហ្វតានខ្លះទៀតបង្ហាញថាវាជាលក្ខណៈ Haram នៅក្នុងលក្ខណៈ الظاهر អឺនេះជាទស្សនៈទីមឿររបស់សាសនាវិទូអ៊ីស្លាមហើយទស្សនៈទីនេះក៏បានបញ្ជាក់ប្រាប់ថាវាជាប្រការប្រការសុបាហារគឺស្របតាមប្រការដែលអឺសាសនាវិទូអ៊ីស្លាមអ៊លមាអ៊ីស្លាមគឺមានការខ িলা ហ្វគ្នាមានការខ িলা ហ្វគ្នាដល់តែទស្សនៈទីបែបគឺ អលមៃអ៊ីស្លាមមានចំនួន3ប្រការសុបាហរាជាប្រការមក្រោះមានន័យថាប្រការដែលមិនកົບបីធ្វើនៅក្នុងសាសនាអ៊ីស្លាមដែលទស្សនៈទី4ដែលអ៊ីម៉ាមអ៊ីប៊ិនហាហារអ៊ីមអាឡោះក៏បានមកលើគឺប្រការមូបាហ៍គឺប្រការហាលលប៉ុន្តែដែលអ៊ីម៉ាមអាន់ណាវីរ៉ហមអាឡោះតាអាឡាក៏បានមកចេះអំពីប្រការសុបាហរគឺប្រការណាដែលមិនមានលក្ខណៈច្បាស់លាស់ថាវាហាលលឬហារាមដែលជាធម្មតាគឺ ប្រការនោះគឺមានការសិពេចសិពិលមានការសិពេចសិពិលទៅលើទៅលើមនុស្សជាច្រើនទៅលើមនុស្សជាច្រើនអញ្ចឹងរស្លលឡោះសាឡលឡោះអាឡៃសាឡាមបានបញ្ជាក់ប្រាប់ថាប្រការស៊ូបហរមានន័យថាប្រការដែលមានលក្ខណៈថាតាវវីហាឡាល់ឬハラムมันមានលក្ខណៈច្បាស់លាស់ចំពោះមនុស្សជាច្រើនដែលកត់អដឹងរស្លលោះប្រាប់ថាលៃយ៉លាមុននកាសីរ៉ូមីននណាសមានន័យថាមនុស្សជាច្រើនគឺអត់ដឹងទេប៉ុន្តែត្រង់កន្លែងនេះមានន័យថានៅមានអ្នកដឹងប្រការស៊ូបហរថាតាវវីហាឡាល់ ឬ ஹராம் នៅក្នុងសាសនាអ៊ីស្លាមប៉ុន្តែមនុស្សជាច្រើនអត់ដឹងអ្នកដែលមានចំណេះដឹងពិតប្រកາດអ្នកដែលមានចំណេះដឹងជ្រៅជ្រះលើបញ្ហានេះគឺគាត់ដឹងថាតើវាហាលលឬ ஹராம் ពិតប្រកາດនៅក្នុងសាសនាអ៊ីស្លាមព្រោះថាมันអាចនៅក្នុងសាសនាអ៊ីស្លាមដើមមូលហើយអ្នកអ៊ីស្លាមដើមមូលលើហុគំអ្វីមួយឬបញ្ហាអ្វីមួយសុទ្ធតែអត់មានអ្នកចេះដឹង ថាតើវាハលលលハラムនោះទេព្រោះថាអល់ឡោះសុលលលលបានជាក់ប្រាប់នៅក្នុងគរអានថាសាសនាអ៊ីស្លាមយើងមានលក្ខណៈពេញលេញហើយរ៉ូសុលលលលសុលលលលបានជាក់ប្រាប់យើងអស់នៅក្នុងសាសនាអ៊ីស្លាមハលលលនិងハラムគឺបានជាក់ប្រាប់អស់អញ្ចឹងការសុបាហាត់កាມັນច្បាស់លាស់គឺដោយសារមូលហេតុអ្វីបានជាប្រការនោះมันមានលក្ខណៈច្បាស់លាស់មូលហេតុដែលកិច្ចការមួយចំនួនយើងមើលទៅហាក់ដូចជាមានលក្ខណៈច្បាស់លាស់ដោយសារអ្នកដែលមើលទៅលើប្រការនោះជួនកាលដោយសារ ចំណេះដឹងរបស់គាត់គឺមានបន្តិចបន្តួចអញ្ចឹងគាត់មើលទៅលើបញ្ហានេះជួនកាលគាត់មើលទៅគឺអត់ច្បាស់ថាតើវាហាលលឬហារ៉ាមអញ្ចឹងមូលហេតុដែលនៃភាពមិនច្បាស់លាស់ជួនកាលដោយសារភាពតិចតួចនៃចំណេះដឹងរបស់គាត់ជួនកាលដោយសារភាពខ្សោយនៃការយល់របស់គាត់ជួនកាលគាត់ជាអ្នកមានចំណេះដឹងប៉ុន្តែលើបញ្ហានេះគឺគាត់មិនបានស៊ីជ្រៅគាត់មិនបានយល់ច្បាស់អំពីបញ្ហានឹងអញ្ចឹងជួនកាលអាចធ្វើឲ្យគាត់ មើលឃើញថាបញ្ហានឹងមិនដឹងថាតើវាហិលលឬហារ៉ាមនេះថាវាជាប្រការសុបាហើយជួនកាលដោយសារការមិនស្ rawValue ជៀវឲ្យបានដិតដាល់លើបញ្ហានោះអញ្ចឹងក៏ជា سبب ជាមូលហេតុដែលធ្វើឲ្យប្រការនឹងគាត់មើលទៅគឺអាចដូចជាមានលក្ខណៈសុពេចសុពេលមិនដឹងថាវាហិលលឬហារ៉ាមប៉ុន្តែជួនកាលទៀតដោយសារការមិនដាក់គោលដៅនៅពេលដែលស្ rawValue ជៀវថាគាត់ចង់រកត្រូវឬខុសគឺគាត់ អឺធ្វើតាមអវ័យដែលគាត់នឹកឃើញការស្រាវជ្រាវដើម្បីឲ្យបានដូចអវ័យដែលគាត់គិតមានន័យថាបំណងនៃការស្រាវជ្រាវរបស់គាត់គឺมันមានលក្ខណៈចង់ដឹងខុសត្រូវករណីនេះគឺអាចទាញប្រការនឹងគឺធ្វើឲ្យគាត់មានលក្ខណៈសង្ស័យមិនច្បាស់លាស់ដោយសារគាត់มันតាមអវ័យដែលមានលក្ខណៈត្រូវខុសគឺគាត់តាមអវ័យដែលជាចំណងចំណុចចិត្តជារបស់គាត់អញ្ចឹងមូលហេតុដែលនាំឲ្យកិច្ចការមួយចំនួនគឺស្ថិតនៅក្នុងលក្ខណៈមិនច្បាស់លាស់គឺ អាចឋាននៅក្នុងប្រការណាមួយក្នុងចំណោមក្នុងចំណោមប្រការទាំងបួននេះយើងលើកឧទាហរណ៍ថាសូថាលមៈមួយចំណុះក៏បានលើកឧទាហរណ៍នៃប្រការដែលមានលក្ខណៈសុបាហៈប្រការដែលមានលក្ខណៈមិនច្បាស់លាស់នៅក្នុងសាសនាឥស្លាមតើតើវាហាលលឬហារ៉ាមឧទាហរណ៍ពព័ន្ធនឹងបញ្ហាបរិយពព័ន្ធនឹងបញ្ហាបរិយពេលដែលវាចេញដំបូងកាលដើមឡើយនៅពេលដែលបច្ចេកវិទ្យាមិនទាន់ដំណើរក្បួនវិជ្ជាសមិនទាន់មានការជឿនលឿន ពេលឲ្យចែងត្បូងគឺសាសនាឥស្លាមមួយចំនួនគឺគាត់មិនទាន់ច្បាស់លាស់តើការជក់បារីក្នុងសាសនាឥស្លាមត្រូវបានគេអនុញ្ញាតឬក៏ត្រូវបានគេហាមគាត់ប៉ុន្តែក្រោយពេលដែលវិជាសមានលក្ខណៈជឿនលឿនគ្បួនវិជ្ជសគឺមានលក្ខណៈជឿនលឿនគេបានពិសោធន៍ឃើញយ៉ាងច្បាស់ថាការជក់បារីគឺបង្កផលប៉ះពាល់ដល់សុខភាពអញ្ចឹងក្រោយពេលដែល ការស្រោចជ្រាវបានបញ្ជាក់យ៉ាងច្បាស់វាបែបនេះគឺសាសនាឥស្លាមគឺគាត់អត់មានការមកទិលសង្ស័យទេហើយការជក់បារីមិនឋិតនៅក្នុងប្រការស៊ូបានទេព្រោះការដើមមានលក្ខណៈសង្ស័យទេគឺវាឋិតនៅក្នុងប្រការដែលមានលក្ខណៈហារ៉ាមមានន័យថាប្រការដែលគេហាមគាត់ព្រោះខុសតាំងបានបញ្ជាក់ក្រុមគ្រូបែរទាំងអស់គឺសុទ្ធតែបានបញ្ជាក់ថាការជក់បារីគឺបង្កផលប៉ះពាល់ដល់សុខភាពហើយនៅក្នុងឥស្លាមហាមគាត់យើងការធ្វើនៅប្រការណាដែលនាំឲ្យប៉ះពាល់ដល់សុខភាពរបស់យើងឬនាំឲ្យខូចដល់សុខភាពរបស់យើង ហើយលឺពេលនេះគឺបរិយគឺកាលណាយើងជួចទៅມັນត្រឹមតែបង្កផលអាក្រក់ដល់ដល់អ្នកជួចប៉ុណ្ណោះទេគឺបង្កផលអាក្រក់ដល់អ្នកចិត្តខាងដល់នៅក្បែរគាត់អញ្ចឹងនៅពេលបច្ចុប្បន្ននេះក្រោយពេលដល់កបុនវិជ្ជស4 8គឺមានលក្ខណៈជឿនលឿនអញ្ចឹងបរិយដែលកាលពីដើមឡើយគឺអាចមានលក្ខណៈជាប្រការសុភាចម្ពោះសាសនាវិទូអ៊ីស្លាមមួយចំនួនប៉ុន្តែក្រោយមកនៅពេលដែលវាមានកបុនវិជ្ជសមានលក្ខណៈជឿនលឿន គឺបរិ័យនេះគឺមិនមានមិនឋិតនៅក្នុងប្រការដែលមានលក្ខណៈសុបាហ៍នេះទេគឺវាឋិតនៅក្នុងប្រការដែលមានលក្ខណៈដែលមានលក្ខណៈហរាមប្រការដែលមានលក្ខណៈហរាមអញ្ចឹងប្រការសុបាហ៍មួយទៀតឧទាហរណ៍ថាបរះម្នាក់គាត់ទៅប្រៃហើយគាត់បញ្ជូនឆ្កែរបស់គាត់ឲ្យទៅបញ្ជាឆ្កែរបស់គាត់ឲ្យទៅចាប់សត្វប្រៃឧទាហរណ៍ឲ្យគាត់សូមប៊ីស្មីឡានៅពេលឲ្យគាត់ប្រើឆ្កែគាត់ដល់គាត់បង្រៀនឲ្យចេះស្ដាប់ឲ្យទៅចាប់សត្វប្រៃ តើនៅពេលដែលគាត់ឃើញឆ្កែគាត់ពេលដែលគាត់តាមទៅឃើញសត្វហ្នឹងគឺស្លាប់ហើយឃើញឆ្កែដែលគាត់បញ្ជូនឲ្យទៅចាប់នៅក្បែរហ្នឹងហើយឃើញឆ្កែមួយទៀតដែលមិនមែនជាឆ្កែរបស់គាត់ដែលគាត់បរិយាននៅក្បែរហ្នឹងដែរអញ្ចឹងសួរថាតើការហូបអឺសត្វប្រីដែលស្លាប់ហ្នឹងជាប្រការហាលលឬប្រការហរ៉ាមនេះគឺអាចថាត់នៅក្នុងប្រការស៊ូបហ៍ព្រោះថាវាមិនមានផុសថាងអំណាចអំណាងណាដែលបង្ហាញប្រាប់យើងថាតើវាជាប្រការដល់ halal ឬ haram ប៉ុន្តែបើសិនមិនមានលក្ខណៈសម្គាល់ដែលអាចបញ្ជាក់បានគឺយើងអាចទាញទៅតាមប្រការនេះប៉ុន្តែបើមានផោតតាំងដែលអាចបញ្ជាក់ថាតើឆ្កែរបស់គាត់ជាអ្នកខំអោយស្អាតក៏នេះគឺអាចហៅបានប៉ុន្តែបើមិនមានអំណះអំណាងទេវាស្ថិតនៅក្នុងលក្ខណៈជាប្រការជាប្រការសុបាហាត់ដូច្នេះរស្មីឡា Sallallahu Alaihi Wasallam បានបញ្ជាក់ប្រាប់ថានៅក្នុងរស្មីឡា Sallallahu Alaihi Wasallam បានបញ្ជាក់ប្រាប់នៅក្នុងនេះថា Famrit taq subahat فقل استبرئ لذينه وارضيه ومن وقع في الشبهات وقع في الحرام كرا ير حول الخما يوسكو ير تعفي الصوره ប្រាប់ថាបកលណាហើយដែលជិះវៀងដែលការពីរខ្លួនពីប្រការស៊ូបហាតប្រការដែលមិនមានលក្ខណៈច្បាស់លាស់ថាតើវាហិលលលឬហរាមរបៀបនេះមានន័យថាគាត់កំពុងតែធ្វើឲ្យ មានសុវត្ថិភាពលើផ្នែកសាសនារបស់គាត់ហើយនិងកាតព្វកិច្ចរបស់គាត់មានន័យថាបុគ្គលណាដែលជិះវាគាត់មិនប្រព្រឹត្តនៅប្រការសុវហេតប្រការដែលមានលក្ខណៈមិនច្បាស់លាស់បែបនេះគឺមានន័យថាគាត់អឺមានសុវត្ថិភាពផ្នែកសាសនារបស់គាត់ហើយក៏មានសុវត្ថិភាពផ្នែកកាតព្វកិច្ចកាតព្វកិច្ចរបស់គាត់ដែរក៏មានសុវត្ថិភាពផ្នែកកាតព្វកិច្ចរបស់គាត់ដែរត្រង់កន្លែងនេះគឺយើងគួរបញ្ជាក់ប្រាប់ថានៅពេលណាដែលយើងគបបីជិះវាពីប្រការសុវហេតនៅពេលដែលមានផុសតាងបញ្ជាក់ប្រាប់ថាវាជាប្រការសុវហេត មានបងប្អូនអ្នកស្រាវមួយចំនួនគាត់មិនយល់ច្បាស់អំពីបញ្ហានេះគឺគាត់ជឿវិងពីប្រការហាលលដែលមិនមានផោះតាំងមិនមានអំណាចអំណាងទាញឲ្យវាធ្លាក់ទៅក្នុងប្រការស៊ូបហ៍ស្សមយើងពិនិត្យមើលរស្លល Sallallahu Alaihi Wasallam អត់ដាក់គ្រប់ប្រការទាំងអស់តែជឿប្រការស៊ូបហ៍នោះតែតល់តែមានអំណាចអំណាងត្រឹមត្រូវ ទើបយើងអាចចាត់ទុកថាជាប្រការនឹងជាប្រការសុភាសិតនៅក្នុង हदी សសហៃ1ដែលអៃសាបានបញ្ជាក់ប្រាប់ថាមានក្រុមមួយបានមកសួររស្មីសលឡាឡោះអាឡៃវិសលលមថាគេបានផ្ដាល់អំណោយឲ្យគាត់នៅសัตว์ដែលគេសម្លេះឲ្យហើយក្រុមនោះបានសួររស្មីថាតើគាត់អាចហូបបានអត់ព្រោះគាត់មិនដឹងថាតើអ្នកដែលយកសัตว์ទាំងឲ្យគាត់រំលឹកឈ្មោះអាឡោះសំឡេះពេលសម្លេះឬក៏មិនបានរំលឹកនោះទេពេលរស្មីប្រាប់ថាកូលូសមូ រ៉ស្យុលឡោះសលឡោះអាឡៃគុមអាមជាប្រាប់ថាសមូអាន់ទុមវ៉គូលូមានន័យថាជោណសូអ៊ូប៊ីស្មីឡោះហើយទទួលទៀមទៅកាលនេះនេះរស្យុលឡោះអត់បានឲ្យអ្នកអ៊ីស្លាមលើចំណុចនេះមានការមកទល់សង្ស័យចំពោះសាច់សាត់ដែលគេផ្ដាល់ជាអំណោយឲ្យគាត់ឲ្យឲ្យក្រុមនោះថាតើវាស៊ូបហ៍ឬអត់នោះទេគឺអាចលើភៀបលក្ខណៈច្បាស់លាស់អាចលើលក្ខណៈច្បាស់លាស់មានន័យថាការសង្ស័យរបស់យើងមិនមែនអាចធ្វើឲ្យប្រការនោះខ្លាចជាប្រការស៊ូបហ៍នោះទេ ព្រោះថាប្រសិនបើបងប្អូនឥស្លាមគាត់ផ្ដាល់សាច់ដល់យើងករណីនេះគឺយើងมันមានសិទ្ធិឬក៏គេមិនដាក់កាតព្វកិច្ចឲ្យយើងសួរអ្នកដែលផ្ដាល់ឲ្យយើងថាតើអ្នកឯងសម្លេះត្រឹមត្រូវឬមិនបានត្រឹមត្រូវអ្នកឯងសម្យ៉ាងឬមិនសម្យ៉ាងអត់ទេនោះគឺប្រសិនបើគេធ្វើខុសគេជិះណទទួលប៉ុន្តែយើង ជាអ្នកទទួលខុសត្រូវលើទង្វើរបស់យើងនៅពេលដែលគាត់ឃើញគាត់ជាលក្ខណៈជាអ្នកឥស្លាមហើយគាត់បដាល់ឲ្យយើងគឺយើងត្រូវគិតល្អចំពោះគាត់យើងត្រូវគិតល្អចំពោះគាត់កត្តាបក្ខយើងត្រូវធ្វើគឺយើងត្រូវសូត្រ بسم الله នៅពេលដែលយើងទទួលទានក៏ Like បងប្អូនឥស្លាមដែលគាត់សម្ឡេងគឺគាត់ជាអ្នកទទួលខុសត្រូវខ្លួនឯងលើកលែងតែយើងដឹងច្បាស់ថាគាត់សម្ឡេងមន្ត្រាំទៅករណីយើងអត់ទទួលប៉ុន្តែប្រសិនបើมันមានផ្ខតាងបញ្ជាក់ប្រាប់ដូចនេះទៅគឺយើងត្រូវជាទឹកប្រការនោះជាប្រការជាប្រការ Halal ដែលមានលក្ខណៈច្បាស់លាស់មិនមែនជាប្រការដែល سبحانوتي នៅក្នុង hadith មួយទៀតដែល sahaba su rassulullah sallallahu alaihi wasallam ពនកាដល់ការដាល់ខ្សោយក្នុងពេលស ালা តពេលនោះរ៉ាសុល sallallahu alaihi wasallam ហាមខតនូវការចេញពីស ালা តតាល់ថាបានដឹងច្បាស់ថាវាដាល់ខ្សោយឬក៏ឮសំឡេងករណីបើនាំឲ្យទឹកសំយ៉ាងយើងខូចនាំឲ្យសំយ៉ាងយើងដាច់ករណីប៉ុន្តែបិសិនបើមិនច្បាស់ទេគឺយើងមិនចេញ tamka viswa tamka ot ye roba shaytan rue ka thru a yeung viwo rasah shaytan no te. Eng proka subhah mon men krob proka tngah yeung sot tae chat tok che proka subhah nung te toat tae vi men amnah amnaeng vi men lakana samkol tha vi mon chba loh tha halal haram ba dien a chat tok tae che proka subhah. Eng proka rabieb nei roso prab tha na na cheh vieng men nei tha kot nang men svatthep kot nang men svatthep dao sasana ba kot hay nang ketayus ba kot. និងមនុស្សដែលវក់ក្នុងស៊ូបហាត់វក់ក្នុងហារ៉ាមសូឡាហ៍បានលោកឧទាហរណ៍មកទៀតប្រាប់បច្ចៈប្រាប់បន្តទៀតថាបុគ្គលណាស់ហើយគាត់ធ្លាក់ទៅក្នុងប្រការស៊ូបហាត់មានន័យថាគាត់ធ្លាក់ទៅក្នុងដូចជាគាត់ធ្លាក់ទៅក្នុងប្រការដល់ហារ៉ាមប្រការដល់ត្រូវបានហាមឃាត់មានន័យថាប្រការមួយដែលគាត់មិនមានលក្ខណៈច្បាស់លាស់របៀបនេះហើយគាត់នៅប្រព្រឹត្តទៀតមានន័យថាគាត់ងាយនឹងធ្លាក់ទៅក្នុងប្រការហារ៉ាមការរៀរអោលហ៊ីម៉ាយូស៊ីគូអៃរតាអ្វីហ៍រស្លាហ៍បានធ្វើការเปรียบធៀបដូចជាអ្នកដែលកុំវាសាត់ ដល់គាត់យកស័តទៅឃ្វាលក្បែរតំបន់ហាំខតអឺដែលធ្វើឲ្យសัตว์នឹងគឺងាយស្ទើរតើនឹងអាចស៊ីនៅក្នុងតំបន់ហាំខតរបស់គេហើយរឹសលាស់ប្រាប់ថាការជិះវាងពីប្រកាសសុខាដូចជាយើងឃ្វាលសัตว์ហើយយើងគ្រិតឆ្ងាយពីលបងនៃតំបន់ហាំខតរបស់គេប៉ុន្តែប្រសិនបើយើងអនុវត្តនៅប្រកាសសុខាគឺដូចជាយើងយកសัตว์ទៅឃ្វាលអឺនៅក្បែរតំបន់អឺហាំខតអញ្ចឹងក្បែរហាំខតអញ្ចឹងរឹសលាស់ប្រាប់ថា ala wa anna li kulli malikin hima ala wa anna hima allahi maharimu rasulullah prabtha pat prakat na maha khat sang thong khu sat te mean dambon ham khat dai che dambon ham khat samrap dai dai che dambon ham khat hai dambon ham khat rob Allah somla khu prakar da Allah ham khat min nih tha jeung che nae sram kana jeung bom pian prakar da ke ham khat min nih tha do che jeung បពៀនលើព្រះគម្ពីរអារ៉ាប់របស់អល់ឡោះស៊ូភាន៉ាហ៊ុ ވަ តាលាដៃរ៉ូស្លោះបានបញ្ជាក់ប្រាប់ទៀតថាអាឡាវ៉អិនហ្វិលជសាដមុតហ្កាអ៊ីដាសាលហតសាលហលជសាដកូលលូវ៉អ៊ីដាហ្វសាដតហ្វសាដលជសាដកូលលូអាឡាវ៉ះយល qal បអ៊ីស្ឡោះប្រាប់ថាពិតប្រាកដណាស់នៅក្នុងខ្លួនយើងគឺមានសាច់មួយដុំកាលណាសាច់នោះល្អគឺខ្លួនប្រាំទាំងមូលក៏ល្អដែរប៉ុន្តែនៅពេលដែលសាច់នោះมันល្អវិញ ខ្លួនប្រាណដើមពកមិនល្អដែររុសលាស់ប្រាប់ថាសាច់នោះគឺចិត្តរបស់យើងត្រង់កន្លែងនេះគឺរុសលាស់ចង់បញ្ជាក់ប្រាប់ថាអឺខ្លួនប្រាណរបស់យើងគឺត្រូវបានបញ្ជាដោយចិត្តមានន័យថាកាលណាចិត្តយើងល្អវានឹងបញ្ជាមកខ្លួនប្រាណយើងឲ្យស្ាងនៅទៅមើលល្អប៉ុន្តែបើចិត្តយើងមិនល្អវិញវានឹងបញ្ជា មកខ្លួនប្រាญយើងឲ្យអនុវត្តនៅទង្វើមិនល្អដែរត្រង់កន្លែងនេះគឺជាការឆ្លើយតបមួយចំពោះបងប្អូនមួយចំនួនដែលគាត់មានការយល់ច្រឡំគាត់ទៅអនុវត្តនៅប្រការហារ៉ាមអនុវត្តនៅប្រការដែលត្រូវបានគេហាមគាត់ជាសេចឲ្យគាត់ចាត់ទុកថាការអ៊ីម៉ាន់ការតក្វាគឺស្ថិតនៅក្នុងចិត្តរបស់គាត់កន្លែងនេះគឺយើងប្រាប់គាត់វិញថារស្ឡះប្រាប់នៅក្នុងគម្ពីរនេះមានន័យថាប្រសិនបើក្នុងចិត្តរបស់គាត់ល្អចិត្តរបស់គាត់នឹងជំរុញគាត់ឲ្យអនុវត្តនៅទង្វើល្អ បបាយដោយសារតែចិត្តគាត់មិនល្អនឹងហើយក្នុងចិត្តរបស់គាត់មិនល្អងាយទើបជំរុញឲ្យកាយវិការរបស់គាត់នឹងទឹកវើរបស់គាត់ទៅអនុវត្តនៅប្រការដែលមិនល្អនោះអញ្ចឹងនៅពេលដែលគាត់អនុវត្តនៅទឹកវើមិនល្អទឹកវើអក្រក់គឺគាត់ត្រូវទទួលខុសត្រូវចំពោះមកអល់ឡោះសុដាมันអាចថាអ៊ីម៉ាន់ថាត់នៅក្នុងចិត្តរបស់គាត់ហើយចិត្តរបស់គាត់ល្អគាត់អក្រក់តែខាងក្រៅអត់ទេករណីនេះគឺដោយសារចិត្តគាត់មិនល្អនឹងហើយទើប ជំរុញឲ្យខ្លួនប្រានរបស់គាត់ទៅអនុវត្តនៅទីកន្លែងក្រោះអញ្ចឹងប្រសិនបើចិត្តរបស់គាត់ល្អវានឹងជំរុញឲ្យគាត់អនុវត្តនៅទីកន្លែងល្អអនុវត្តនៅទីកន្លែងល្អដូចគ្នា ចឹងនេះគឺអត្តន័យសង្ខេបនៃហាដីសសរុបមកវិញថានៅក្នុងហាដីសនេះគឺមានបែងចែកកិច្ចការទាំងឡាយទៅជា3ទីមួយប្រកាសអរ៉ាមដែលមានលក្ខណៈច្បាស់លាស់ទី2ប្រកាសហឡលដែលមានលក្ខណៈច្បាស់លាស់ហើយទី3ប្រកាសសុបាហាតដែលយើងគោរពបីជិះវិញហើយទី2គឺប្រកាសសុបាហាតនៅក្នុងអ៊ីស្លាមមមែនគ្រប់គ្នាសត្វអាចដឹងនោះទេគឺមានអ្នកដឹងប៉ុន្តែអ្នកដឹងគឺអ្នកដែលមានចំណេះដឹងពិតប្រាកដហើយមានចំនួនតិចអញ្ចឹងនៅពេលដែលយើងជួបប្រ ತ್ಯ ាក់នៅប្រកាសដែលមានលក្ខណៈសុបាហាតសម្រាប់យើងគឺយើងគោរពស្វែងរកអ្នកដែលចេះដឹងអ ហើយ hadoop យើងគឺចងល់បង្ហាញប្រាប់ថាកាយវិការខាងក្រៅទង្វើខាងក្រៅរបស់យើងគឺកើតចេញដោយសារការបញ្ជាដោយចិត្តពិចិត្ររបស់យើងដូច្នេះយើងត្រូវយកចិត្តទុកដាក់ក្នុងការកែតម្រូវចិត្តយើងឲ្យមានលក្ខណៈល្អប្រសើរដើម្បីឲ្យចិត្តរបស់យើងបញ្ជាចេញមករាងកាយរបស់យើងក៏ក៏មានលក្ខណៈល្អប្រសើរនោះដែរក៏មានលក្ខណៈល្អប្រសើរនោះដែរព្រះដារបស់ស ल्ल ឡោះអាឡៃ النਬ ី الن មហាមមតវ៉ាអាលី হি វ៉ាសោះប៊ី হি អច្មៃន